ច្រើនពោញាតិញោមការដឹកជញ្ជូនព្រះពុទ្ធបដិមាព្រះអិនបដិមានិងព្រះព្រំបដិមាណាទាំង3អង្គគឺបានមកដល់ឃុំកំពង់ក្តីផ្សារកំពង់ក្តីស្រុកជាក្រែងខេត្តសៀមរាបហើយព្រោះនៅព្រឹកថ្ងៃទី2កញ្ញា2019ការដឹកជញ្ជូនចេញពីភ្នំសន្ទុកខេត្តកំពង់ធំតាមផ្លូវជាតិលេខ6ព្រោះឲ្យមកភាពលូនសវ៉ាតសូមអរគុណញោមឧបាសកសេងស្រុនស្រេងឧបាសិកាតាំងសុយគៀងព្រមទាំងបុតពីញូម៉ាឃិតអង់តារីយ៉ូប្រទេសកាណាដាដែលញោមមានសភាជ្រះថ្លាឥឡូវនេះដល់ផ្លូវបាត់ចូលហើយពូផ្លូវបាត់ចូលទៅវត្តប្រហែលជា5គីឡូបងច្រើនពោញាតិញោមទេសនាការផ្សាយផ្ទាល់ចេញពី Facebook account លូនសវ៉ាតព្រោះកំពុងតែឆ្លងកាត់ផ្សារកំពង់ក្តីទៅគឺបាត់ចូលទៅវត្តស្លែងហើយបងប្រហែលជា4គីឡូទៅ5គីឡូពីផ្លូវជាតិលេខ6បងនឹងផ្សារកំពង់ក្តីហើយច្រើនពោផ្សារទីរួមស្រុកជីក្រែងហើយអូទីរួមស្រុកជីក្រែងនេះគឺមានផ្សារកំពង់ក្តីហ្នឹងហើយនៅថ្នល់ជាតិលេខ6ហ្នឹងហើយក្បែរផ្សារនេះមានស្ពាននាគបុរាណមួយក្នុងក្តារប្រាក់5ពឿនណាញោមក្តារប្រាក់5ពឿនរៀលហ្នឹងគឺមានរូបស្ពានមួយគឺនៅក្បែរនេះនៅខាងនេះញោមនៅខាងឆ្លងស្ទឹងជីក្រែងនេះបងស្ទឹងជីក្រែងយើងកំពុងបើកឆ្លងច្រើនតោឆ្លងស្ពានស្ទឹងជីក្រែងនេះស្ពានថ្មីព្រោះស្ពានបុរាណកាលពី1000ឆ្នាំមុននោះនៅក្បែរនេះដែរព្រោះតែនោះគេហាមការបោឡានឆ្លងកាត់ព្រោះឥឡូវយើងបាត់ចេញទៅផ្លូវជាតិលេខ6ចូលទៅវត្តស្លែងគឺតាមដងស្ទឹងជីក្រែងព្រោះហើយចង្អាយពីទីនេះដល់ទីរួមខេត្តសៀមរាបគឺ60គីឡូព្រោះឥឡូវយើងបត់ចូលហើយព្រោះបត់ចេញពីផ្លូវជាតិលេខ6ហើយព្រោះខាងនោះផ្លូវជាតិលេខ6អានេះផ្លូវចូលទៅវត្តហើយព្រោះអ
ក៏សូមសម្ដែងថ្លែងអំណរអគុណនិងជូនបុណ្យជូនកុសលបានដល់ញោមញាតិពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូរហែទាំងក្នុងប្រទេសក្រៅប្រទេសដែលមានសភាជ្រះថ្លាហើយក្នុងនោះផងដែរញោមឧបាសកសេងស្រុនស្រេងញោមឧបាសកសេងស្រុនស្រេងឧបាសិកាតាំងសុយគៀងឧបាសិកាតាំងសុយគៀងព្រមទាំងបុត្រណាពេញញូម៉ាឃីតពោទីក្រុងញូម៉ាឃីតខេត្តអង់តារីយ៉ូជាប់តូរ៉ន្តូដែរប្រទេសកាណាដាពោញូមានសទ្ធាជ្រះថ្លាកសាងព្រះបដិមាទាំង3អង្គនេះទាំងព្រះពុទ្ធរូបទាំងព្រះព្រហ្មរូបនិងទាំងព្រះអន្តរូបពោអរពឿនដុល្លារដែរពោហើយតម្កល់ទុកនៅក្រោមដើមពោធិព្រឹកក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបពោដើម្បីជាទីគោរពសក្ការៈបូជាដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខចម្រើនដល់មនុស្សសត្វទឹកដីព្រៃឈើណាពោសម្បត្តិធនធានធម្មជាតិពោដល់ជាតិដល់សាសនាដល់មនុស្សសត្វទេវតាក្តីណានឹងបានសេចក្តីសុខរួចចាក់ទុកដោយកាវីចាក់បាបពោតែយើងធ្វើបុណ្យទាំងអស់គ្នាវាសុខទាំងអស់គ្នាហើយហើយតែយើងចេះតែធ្វើបាបគ្នាអានឹងវាបានទុកបានទោសបានសេចក្តីអន្តរាយផ្សេងផ្សេងចឹងទៅច្រើនពោចឹងបានប្រពុតត្រង់ត្រាសម្ដែងជាញទុកមកថាសัพท์បាបាសកការណង្គុសលាសោបសម្បទាសច្ចតបរិយោតពណង្គទៅអេតាំងពុទ្ធាអ្នកសាសនាចឹងត្រូវស្ដីធម៌ទាំង 84,000 ព្រះធម្មខណ្ឌសង្ខេបបែបខ្លីគឺនៅសល់3ហ្នឹងគឺឲ្យយើងវាចាបាបទាំងឡាយទាំងពួងដោយកាយវាចាចិត្តទៅឲ្យយើងដកខាត់សម្អាតនៅកាយវាចាចិត្តឲ្យស្អាតបរិសុទ្ធទៅហើយឲ្យយើងធ្វើតែអំពើល្អសន្សំបុណ្យកុសលពោទាំងឡាយទាំងពួងចឹងទៅច្រើនពោដងផ្លូវឈ្មោះទៅវត្តស្លែងហើយពូតាមដងស្ទឹងជីក្រែងណាអានេះឈ្មោះទៅខាងតលេសាបណាញាតិញោមបើយើងនិយាយទៅថាដូចជាមើលកើតដូចជាទៅខាងត្បូងណាញោមខាងត្បូងខាងលិចឈៀងខាងត្បូង
ពោតទស្សនភាពចូលមកដល់ទឹកដីនៃឃុំជីក្រែងហើយព្រោះឃុំជីក្រែងហើយចិត្តដល់វត្តស្លែងហើយខាងមុខនេះគឺវត្តជីក្រែងហើយចេញទៅវត្តជីក្រែងទៅវត្តស្លែងនៅក្បែរក្បែរគ្នាហ្នឹងព្រោះប្រពតរូបទាំង3អង្គនេះគឺកសាងពីថ្មភក់ឬក៏ថ្មភ្នំខេត្តព្រះវិហារហើយជាសទ្ធាជ្រះថ្លាញោមបាសកសេងស្រុនស្រេងញោមបាសកសេងស្រុនស្រេងញោមបាសិកាតាំងសុយគៀងញោមបាសិកាតាំងសុយគៀងព្រមទាំងបុតពេញូម៉ាខេតខេត្តអង់តារីយ៉ូប្រទេសកាណាដាញោមមានសទ្ធាជ្រះថ្លាពោប្រមាណជាជាង3000ដុល្លារក្នុងកិច្ចការកសាងទាំងបលាំងទាំងប្រពតរូបទាំងបង្ហិនទាំងប្រព្រំទាំងការចាក់ដីគ្រោះក្រហមផ្សេងផ្សេងផងបងចឹងសូមញោមអនុមោទនាសទ្ធាជ្រះថ្លាញោមសូមឲ្យបានសុខចម្រើនអាយុវណ្ណៈសុខៈពលៈបងហើយនឹងសម្បត្តិ3មនុស្សទេវតាព្រះនិព្វានកើតមានដល់ញោមសូមបានសុខចម្រើនបងដល់វត្តជីក្រែងបងនេះទឹកដីវត្តជីក្រែងហើយបងបងនេះវត្តជីក្រែងហើយខាងមុខនេះគឺវត្តស្លែងជា2-300ម៉ែត្រមើលខ្លោងទាវិញដៃគាត់ចូលតាមផ្លូវកស៊ូរហូតច្រើនតូនយានយោមកតបរកាត់ក្នុងជើងវិជាយោមានទាំងក្នុងប្រទេសក្រៅប្រទេសបងនៅតាមដឹកវិជូនព្រះពុទ្ធបដិមាព្រះអន្តបដិមាព្រះគ្រប់បដិមាមកបន្តទៅទីអាវុធខ្លែងក្នុងខ្លែងស្រុកខ្លែងខេត្តជើងវិជាចូលទៅទៀតក៏បានតាមតូនទៅទៅខ្លែងយើងទៅបាត់ចូលវឹកអីព្រោះនេះខ្លោងទ្វារវឹកស្លែងព្រោះអ
វត្តព្រះអិនទេវានិមិត្តរដ្ឋីជេស្ដាហៅវត្តស្លែងព្រោះវត្តព្រះអិនទេវានិមិត្តរដ្ឋីជេស្ដាហៅវត្តស្លែងគាត់ហៅតែវត្តស្លែងវត្តស្លែងអញ្ចឹងណាយើងចូលទៅត្រង់ឲ្យនោះបត់ឆ្វេងតាមសាលាឆាន់នោះឆ្វេងឆ្វេងឆ្វេងនោះបើកតាមនោះបើកតាមអ្នករត់នោះទៅកាន់មកចុះទៅណេះកាន់អានសិនកាន់បែបនេះពោច្រានពោមកដល់វត្តស្លែងហើយច្រានពោដល់មុខសាលាឆាន់ហើយពូសូមញាតញោមអនុមោទនាបុណ្យពូស្អាតស្អាតណាថ្មភ្នំពូកសាងពីថ្មភ្នំនេះបាត់ត្រង់ដូចទៅពោច្រានពោញាតញោមការដឹកជញ្ជូនព្រះពុទ្ធរូបចេញពីភ្នំសន្ទុកខេត្តកំពង់ធំណាគឺបានធ្វើដំណើរមកដល់ទិដ្ឋភាពវត្តស្លែងហើយពោដើម្បីតម្កល់ទុកក្នុងដើមពោទីព្រឹកក្នុងទីអារាមវត្តស្លែងពោអូច្រានពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសព្រោះសូមអនុមោទនាបុណ្យការកសាងព្រះពុទ្ធរូបអូហើយព្រះអន្តរូបនិងព្រះព្រហ្មរូបជាកន្លែងត្រាស់ដឹងគឺក្រោមដើមពោធិព្រឹក្សតម្កល់ទុកក្នុងទីអារាមវត្តស្លែងព្រោះឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបព្រោះបងធំដាក់លើនោះបើព្រំខាងនោះបែនខាងនេះដាក់តែមកកន្លែងនេះនេះតែនេះអើធ្វើអស់មកទៅពូនល្អយ៉ាងនេះអូរយឆ្នាំដល់ពូនណាមែនមែនមួយឆ្នាំពីរឆ្នាំទេរយឆ្នាំអូតាមពូតាមពូខាងទៅពូណាខាងណាទៅខាងណានោះមកទីគីអូតាមធំគេអ
ងទៅវិញអឺ
លើលើលើញោមWait, wait, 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 wait.
ាត់លើប្រាំព្រះនោះផងតិចនេះរៀងញាក់រៀងញាក់ទៅនំតិចរៀងរុញញាក់ទៅនំតិចហើយអាចទៅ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 អាយខាងចតកាវាងក្រុងបោមកអាបាយតិចតួអាអត់ចេះទេរុញមកដល់ទៅរុញមកអត់មកទេអត់មកទេអត់មកទេយោអាខានោះជួយទៀតប៉ុណ្ណេះជួយប៉ុណ្ណេះអត់ទេតែគាត់ជាមកហើយលោកទៅជួយទៀតនៅលំកណោណាហើយលំកណោជាឯងយកស្នេហ៍រុំពឿតយកអានោះវឿតទាញម្នេះមកវាស្រួលជាងហើយពឿតខាងក្រោមហើយមកយកអាស្ទូចនោះអូវាទៅមុខវិញអូមកមុខវិញទៅរួចទេឬក៏ល្មិចអូខាងនេះមកបានឬក៏កំឡុងអូទៅកាន់មើលໃສໃສបានតិចតិចហើយទាំងអស់គ្នាតាមើលមកវប់ទៀតមើលតាមេនេនខាងណាតនេចូលមើលចូលទាំងអស់គ្នាមើលអូអឹបប្រាំងមើលមនុស្សឯងក៏ចាញ់ថ្មយោហីអូដល់កហើយតែមិនតិចអត់ហៅផងចាំខ្ញុំគួរឲ្យកេកកបាទអំពងលើកមិញបើយើងសេរីអាពេលលើកមិនស្រួលបាត់មើលស្បែកគាត់ទៅក្រៅនេនស្រីផងអត់ចាណាយចាប់ប្លង់ណាអាមិនចេះ
មើលគ្នាThank you.
Thank you.
ម៉េចកូនម៉េចទៅដាក់ប្រមមុនមកចាំខ້ອຍឡានឆាញ់ក្នុងមកវិញបាច់ដៅនោះលូនធ្វើយកមិនខោបានទេតែតែតាមទៅទឹកទៅអេអេទឹកដៅអេអូអូអូตาเลยดับก่อนបាញ់គុំទៅប្រពតញោមអូបែមុខមិនដែរបើទៅគុំបែចេះបែបែចេះអឺដាក់ទៅអញ្ចឹងហើយមុខទៅទៅឡើងចឹងហើយចឹងហើយបើដល់ចាប់ទៅដែរកាត់ណាអូកាត់ទឹកកន្លងអូតាមមកចាញ់ណាមុខទៅហើយបែទៅទៅដាក់កັບនឹងប្រឡាក់នោះទៅហើយយកទៅបានណាទៅបានឲ្យស្មៅដល់នោះទៅអានេះស្មៅនេះទៅបាននេះគេមើលគេអូវ៉ាចូលដល់ទៅទៅរុញបន្តិចទៅបានហ្នឹងបន្តិចទៅបានដល់ខាងទៅនេះអាគាត់ត្រង់ហ្នឹងបាត់គំនិតបណ្ដឹងស្អាតទៅជន់បណ្ដឹងស្អាតត្រៃហើយណាមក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 ទៅនេះទេទេទេលាក់អត់ទេព្រះព្រំដ
ងទៅសេរីសាស្ត្របាទមកមកទៅនេះបនហ៎ការតកល់ប្រកបរុកគប់ក្រាមដល់ពោទីត្រឹកក្នុងទីអាស្រ័យទៅចាំមកដាក់ចូលណាមួយគ្នាចុះរុញតម្រង់ពីលើហើយយើងដាក់បដោងកុំប្របាក់អង្កិលតម្រង់ឲ្យហើយតម្រង់ឲ្យហើយមើលតម្រង់ឲ្យហើយអឺតម្រង់ពីលើឲ្យហើយមើលខាងនោះមើលពីខាងនោះមកខាងនេះស្មើគ្នាអត់មកខកគ្នាបន្តិចបន្តួចមកឯងបានហើយនោះអ
ើត្រៃដៃត្រៃហើយបាទហើយតែចាំតែតែមួយមើលហ៎បាទហើយគាត់កណ្ដាលថាគាត់នេះចាំបាទហើយបាទហើយតែដូចគាត់មើលបើណាតិចមើលពីមុខមើលមើលស្មើគ្នាអត់តែខាងនេះខាងនេះដូចឆ្ងាយជាងខាងបានបានដូចកាត់ជាងហ្នឹងតែចាក់គេឲ្យដល់ចេះហើយនោះអនុដាក់ស្មេនេះហែខុសចិត្តប៉ុណ្ណេះហែខុសគ្នាគ្នាស្មេនេះហែថាឲ្យដាក់មើលដាក់មើលស្មេនេះហែនោះអនុចូលមិនអឺនោះអនុចូលដាក់ឲ្យខិតមកមុខមុខទៀតមកមុខទៀតបានត្រូវអានេះចូលស្មេនេះចូលស្មេនេះអានេះស្មេនេះចូលស្មេនេះមេជើងមួយឯណាអើមេជើងនេះនេះនេះអាចឆ្ងាយពីប្រពន្ធពេកចូលកាប់ចូលប្រពន្ធបន្តិចទៀតនេះហ្នឹងឯងហ្នឹងឯងហ្នឹងចូលគ្នាតាលើកមកសន្ទុះទៀតហើយសុំតលៀកមកមកសាទៀតត្រូវហើយរៀងឆ្ងាយទៀតអូច្រើនពោញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតក្នុងប្រទេសក្រៅប្រទេសពុទ្ធភាពមានការស្ទូចព្រះពុទ្ធគ្រូព្រះខណ្ឌគ្រូព្រះព្រំគ្រូអូនមកក្រោយមកអត់មានកាងារទៅមើលចុះទេដល់ពោនៅបាក់ព្រះមេផងអូដាក់ក្រៃផងអត់ពីប្រាប់ដល់មកយកស្នេហ៍ខ្មួយអើយកស្នេហ៍ហ្នឹងឯងបានហើយដើរដើរតិចហ្នឹងឯងអត់ទេត្រូវហើយត្រូវដើរដើរត្រូវត្រូវនៅត្រូវនៅតកៅមើលមិនហ្នឹងត្រូវស្នេហ៍ដូចទូទូចសន្លឹកមើលឆ្ងាយឃើញមើលមកត្រូវនៅត្រូវហ៎ស្មើហើយហ៎អូអត់ហើយយើងចូលនោះយើងស្គាល់អីតិចតួចបានសំខាន់នោះស្មើគ្នាស្គាល់ពីក្រោយយើងចឹងស្គាល់ពីក្រោយតិចអូមែនហ្នឹងហើយហ្នឹងហើយលើកលើកស្គាល់ពីក្រោយតិចឲ្យរៀងឈ្មោកតិចបានស្គាល់ពីក្រោយតិចហ្នឹងហើយយកស្អីស្គាល់ហើយស្គាល់ក្រោយតិចបានឈ្មោកហ្នឹងហើយបាទក្រូនេះនេះបាទក្រូស្គាល់ពីក្រោយតិចមកកុំឲ្យងើញមុខពេកព្រោះវាហៅមុខបានហើយអូតមកយកមកឆៃទៅបាទបាយបាត់ទៅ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 បានដាក់ចំងទៅទៅខ្វល់ខ្វល់បាទបាទខ្វល់ខ្វល់ម៉ងទីដាក់ម៉ងបាទហើយពីលុបម៉ងមកតាមទីបាទនេះបេតបាទគេមកមកជួយទៅដល់ណាបាទបាទយកម៉ងទីមកទៅមកដល់ដល់អូបងបាទលឿនរួយហ៎លឿនរួយ
ផល្លាហើយសុកជាសេងកិច្ចឆេងសេងកិច្ចបួយសេងកិច្ចឡាងបូសេងកិច្ចឡាងដែលមានសភាជ្រះថាហើយនឹងគូនផល្លាហើយសុកជាច្រើនបូនេះខ្ញុំរោមព្រះគូនឡាងណាគូនផល្លាហើយសុកជាបូនេះកិច្ចឆេងបងសេងតែបួយសេងតែទេងសេងតែឡាងព្រោះឲ្យមិនបបាសក់សេងក្រុមព្រេងបបាសក់សេងក្រុមព្រេងបបាសក់មកតាំងសុនទៀងព្រោះជាបបនៅយូរមកទេខ្ញុំតាមយកប្រកបតាមថាយ៉ាងណាមេតាចរណាមុតានិងអពេខាហើយថាមកព្រះអិនអិននៃខាងនេះគឺព្រះពុទ្ធរូបអូហើយព្រះពុទ្ធរូបត្រូវចងចាំថាព្រះពុទ្ធគឺត្រាស់ដឹងគឺក្រោមដើមពោធិ៍ត្រង់ពោធិ៍អត់មានត្រាស់ដឹងក្នុងពហិយក្នុងកុដក្នុងសាលាទេគឺត្រាស់ដឹងក្រោមដើមពោធិ៍មានន័យថាត្រាស់ដឹងក្រោមដើមឈើក្នុងព្រៃច្រើនពោធិ៍អញ្ចឹងការកសាងប្រពុតបំពល់ទុកក្រោមដើមពោធិ៍ក្រោមដើមឈើគឺចង់បញ្ជាក់ឲ្យឃើញអំពីប្រពុតប្រសូតត្រាស់ដឹងព្រះនិព្វានគឺសត្វតែក្រោមដើមឈើក្នុងព្រៃភ្នំយករបស់កណាអើយកណ្ណល្អអើយប៉ុនជួងមកជួយទៅវិញជួងហ៎ឡើងដល់ជួងទៅមិនសំដៅឲ្យជិតដល់ថ្ងៃហើយអូស្វាមណាប៉ាន់គ្នាអីប៉ាន់ប្លាក់ដីអូប្លាក់ដីតែឡាយោសប៊ូយោម្ដងពូយើងដាប់មកប្លាក់ទៀត
ពូចាំទៅដល់លៀងស្អាតចាំនេះទៀតពូចឹងអាយុវណ្ណៈសុខៈពលាតាមមានដល់លោកនេះបានសុខទេបានសុខសប្បាយសុខតាសុខលៀងហ្នឹងទៀតទៅទៅបាទនេះគឺស្អាតចាទឹកទៅខាងមុខនេះវត្តក្នុងព្រៃយោទៀតជាប់ផងជាប់ក៏ជាប់មិនខំស៊ូណែលេខទូរស័ព្ទច្រើនតូចញោមនេះគឺយើងបានប្រកល់ទូមកលើបលាំងក្រៅតាមពោទឹកព្រឹកមានទីអារាមវត្តថ្លៃក្នុងក្រៅវត្តថ្លៃវត្តកែហ្នឹងខ្ញុំស្ដាប់យើងឃើញមានព្រះអង្គមានព្រះព្រំមានព្រះអង្គព្រះព្រំហើយមានព្រះពុទ្ធអញ្ចឹងការតម្កល់ទុកក្រៅដើមឈើក្នុងអឺជាបានមកជាកន្លែងគោរពសក្ការៈបូជាក្នុងនៃមនុស្សសត្វទាំងអស់ផងជាភាសារុក្ខទេវតាក៏គោរពដែរចឹងការសរសើរនេះគឺគោរពសក្ការៈតាមតោគឺចង់ពី5ការកម្មការប្រកបរបស់ព្រះសម្មាសម្ពុទ្ធអង្គប្រាប់ដល់គឺក្រោមដល់ពូនហើយ10ពូអញ្ចឹងបានយើងតសាងបង្កប់ទុកក្រោមដល់ពូនរីងលេងស្អាតបាទក៏សាងទឹកមកមកពួកមកភ្នំណាច្រើនអញ្ចឹងអាយុវណ្ណៈសហគមន៍តាមមានដល់លោកនេះពុទ្ធបរិស័ទមានលោកបាសកសេងព្រំស្រេងបាសកាតាំងទុយទៀងព្រមទាំងបត់មានលោកស្រីសេងកិច្ចឡាងសេងកិច្ចខេងសេងកិច្ចបួយហើយលោកស្រីគូនផល្លាហើយសុខជាទាំងអស់គ្នាពីទីក្រុងយូម៉ាគីតខេត្តអង់តារីយ៉ូប្រទេសកាណាដាច្រើនទៅសូមអនុមោទនាសទ្ធាជ្រះថ្លាសូមបានសុខចម្រើនច្រើនពូអញ្ចឹងអរគុណលោកច្រើនពូលាសុខចម្រើនទាំងអស់គ្នាទាំងនេះទេយ៉ាកើដែរបោចរានបោញញោមការផ្សាយផ្ទាល់ចេញពី Facebook account ណាក្នុងដំណើរការនៃការដឹកជញ្ជូនព្រះពុទ្ធរូបព្រះអន្តរូបព្រះព្រហ្មរូបបោមកតម្កល់ទុកក្នុងដើមពោធិ៍ទីព្រឹកក្រោមដើមពោធិ៍ទីព្រឹកក្នុងទីអារាមវត្តស្លែងឃុំជីក្រាញ់ស្រុកជីក្រាញ់ខេត្តសៀមរាបបោបានដល់ទីកន្លែងដោយសវត្ថិភាពដោយជោគជ័យដោយសេរីសួស្តីដោយជីមង្គលដើម្បីសេចក្តីសុខសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដល់មនុស្សសត្វទេវតាណាទឹកដីប្រៃប្រក្សាសុខចម្រើនតរៀងទៅចរន្តពោហើយអរគុណញោមឧបាសកសេងស្រុនស្រេងឧបាសិកាតាំងសុយគៀងព្រមទាំងបុត្រមានសេងកិច្ចឡាងណាព្រមទាំងកូនស្រីសេងកិច្ចឡាងសេងកិច្ចឆេងសេងកិច្ចបួយហើយនឹងគូនផល្លាហៅសុខជាទាំងអស់គ្នានៅ New Market ខេត្តអង់តារីយ៉ូប្រទេសកាណាដាចរន្តពោពោស្អាតណាចរន្តពោញោមគួងក្រោមដើមពោចឹងត្រូវជាមួយនឹងព្រះសម្មាសម្ពុទ្ធកាលព្រះអង្គត្រាស់ដឹងត្រាស់ដឹងគឺព្រះអង្គត្រាស់ដឹងឆ្នាំរកាថ្ងៃពេញបរមីខែពិសាថ្ងៃពុទ្ធពូថ្ងៃពុទ្ធហើយក្រោមដើមពោនឹងឯងពូក្រោមដើមពោនឹងឯងហើយមានព្រះអិនព្រះព្រំគឺឆ្វេងស្ដាំចឹងឯងចរានពោព្រះអិនព្រះព្រំណាគឺអមសងខាងហើយខាងក្រោយនឹងមាននាងកហិញបធូនីទេប៉ុន្តែយើងបានតែប៉ុណ្្នឹងហ្នឹងគឺគ្រប់គ្រឿនហើយព្រោះហីវាអស់ច្រើនដែរ
មិនមែនថោកណាស់ញោមមកព្រះអង្គនេះជាង1000ណាច្រើនពូនេះព្រះអង្គពុទ្ធរូបនេះពូអង្គពុនអង្គពុន3អង្គពី3ពឿនមកបើឥឡូវយើងមិនទាន់បានដោះលៀងឯទេទៅស្ទូចដាក់ចាំលៀងពេលក្រោយទៀតច្រើនពូហ្នឹងហើយហើយដល់វេនកាន់បិណ្ឌភ្ជុំបិណ្ឌនឹងញាតញោមមកវត្តគឺអាចថ្វាយអង្គមពូថ្វាយអង្គមហើយតិចតិចមកអាត្មាចូលចិត្តមកអង្គុយលេងតែក្រោមដើមពោហ្នឹងហើយពូហ្នឹងហើយពោយើងកសាងពីថ្មភក់ឬក៏ថ្មភ្នំគឺវាមានគុណភាពសោភ័ណភាពហើយវាមានតម្លៃពោបើយើងកសាងពីសំណង់គឺមិនល្អទេច្រើនពោបើណាចតែមានសធាកសាងពុទ្ធរូបឲ្យដាក់ពីថ្មភ្នំអញ្ចឹងទៅដើម្បីបន្សល់ទុករឿបរយពឿនឆ្នាំដោយប្រាសាទអង្គរវត្តអញ្ចឹងណាច្រើនពោពោហើយបើសំងគឺអត់បានយូរទេច្រើនពោយ៉ាងច្រើន50 60ឆ្នាំឯងពុកផុយអស់ហើយដល់យើងកសាងពីថ្មភក់ដោយប្រាសាទអង្គរវត្តញោមញាតឃើញគឺរាប់ពឿនឆ្នាំណាប្រាសាទអង្គរវត្តពោនេះគឺណែនអាចមកនមស្ការថ្វាយអង្គមប្រតនត្រៃសោតធោធ្វើបន់សង្កទានចម្រើនព្រះបរិទ្ធសោតមួននេះអាចក្រោមដើមឈើក្រោមដើមពោនេះបានព្រោះក្រុងបលីក្រុងអីបន់ទៀនពោខ្ញុំឃើញនេះស្អាតហើយមិនស្អាតអត់ចាស្អាតហើយផ្លែកទេផ្លែកហើយណាវត្តយើងមិនដែលបានស្អាតមិនដែលបានប៉ុណ្្នឹងទេសំបីព្រះលើសាលាឆាន់ហ្នឹងសើសំងសម្ងងឲ្យអាត្មានឹងឯងអ្នកដឹកមកទាំងអស់អងនឹងឯងហើយដល់ព្រះក្នុងពហិយយើងបានសម្ងខ្លះថ្មភ្នំខ្លះបានព្រះ5ព្រះអង្គដែរថ្មភ្នំពូបានពីឧបាសិកាខុនសាវភឿនពី Long Beach California អាមេរិកកសាងព្រះពុទ្ធទាំង5ព្រះអង្គកកសន្ធោកោនាគមនោកសបោសមណៈកោដំនិងព្រះសិហាមេត្រីឥឡូវ3អង្គនេះគឺពុទ្ធរូបមួយអង្គព្រះអិននិងព្រះព្រំអងសងអមសងខាងគឺបានពីឧបាសកសេងស្រុនស្រេងឧបាសិកាតាំងសុយគៀងព្រមទាំងបុត្រនិងញាតិមិត្តញូម៉ាខេតអង់តារីយ៉ូប្រទេសកាណាដាច្រើនពូនកន្លែងត្រាដឹងណាក្រោមដើមពោហើយដើមពោនេះគឺរាប់រយឆ្នាំហើយច្រើនពូនអាត្មាកើតអត់ទាន់ទេកើតមកឃើញប៉ុណ្ណេះក៏នៅតែប៉ុណ្ណេះឯងហើយកន្លងមកមនុស្សម្នាខ្លាចដើមពោចាននិយាយទៅព្រាយដើមពោអញ្ចឹងទៅឲ្យមកពួកយើងមិនធ្វើអីឲ្យដើមពោនឹងស្អាតល្អមនុស្សខ្លាចអីព្រោះទាំងលោកនេនលោកអីក៏ខ្លាចដើមពោដែរហើយដល់យើងធ្វើឲ្យទៅជាគោរពបូជាទៅជារមណីយដ្ឋានស្អាតជាមានណាគេខ្លាចទៀតព្រោះទៅកន្លែងគោរពមិនមែនទេនេនលែងខ្លាចដើមពោហើយហើយចុះពីមុនមិនមិនទៅខ្លាចដើមពោខ្លាចខ្មោចឲ្យជាទៅយកខ្មោចមកកប់ក្រាំដើមពោយើមកជាទៅហើយមែនតែនទៅខ្ទមអ្នកតាព្រោះខ្ទមអ្នកតាគឺហាមដាច់ខាតកុំធ្វើក្រោមដើមពោហ្នឹងហើយព្រោះដើមពោជាដើមនិមិត្តរូបតំណាងឲ្យពុទ្ធតំណាងឲ្យពុទ្ធសាសនាហើយដល់អ្នកតាព្រំមាញ់ហ្នឹងហ្នឹងហើយអញ្ចឹងអ្នកតាយើងធ្វើឲ្យខុសពីដើមពោ
ចំណែកដើមពោគឺកសាងពុទ្ធជាងឯងទៅហើយតកសាងខ្ទមតាមនុស្សខ្លាចញោមខ្លាចខ្លាចតាធ្វើញោមខ្លាចមានជំនឿខ្លាចតាធ្វើទៀតហ្នឹងហើយនេះគុណណានេះគុណពុទ្ធតាចឹងត្រូវហ្នឹងហើយអើអានេះជាជំនឿផ្នែកអរូបិយច្រើនពោតែអត់ទេឥឡូវយើងកសាងពុទ្ធរូបនេះអឺដើមពោពីរដើមណាច្រើនពោធំធំណាច្រើនពោញោមញាតមើលធំធំប៉ុន្តែឥឡូវអាឡានស្ទូចវាដាក់2-3ប្រាវមិនបាក់អស់2-3ម៉ែត្រហើយច្រើនពោអញ្ចឹងមិនថារឿងឡានស្ទូចនេះខ្លាំងណាអាឡានឈូសដីឈូសព្រៃនេះដាក់ទៅប្រាវប្រាវខ្ទេចអស់ហើយបងបាននៅតែស្អាតនឹងញោមឃើញនេះលហើយសូលអំភើយហ្មងណាហ្នឹងហើយតិចទៀតជាណែនថាតិចដូចម៉ាស៊ីនតិចយ៉ាងដើមពោហើយអញ្ចឹងដើមឈើវាបានប្រយោជន៍ជាមលប់ជាអីចឹងឯងបានគេមិនអោយកាប់បំផ្លាញព្រៃឈើគេមិនអោយកាប់បំផ្លាញដើមឈើគឺអញ្ចឹងឯងក្នុងន័យអញ្ចឹងឯងគឺវាបានប្រយោជន៍អញ្ចឹងអញ្ចឹងអរគុណញាតញោមការផ្សាយផ្ទាល់សំបញ្ជាក់ប៉ុណ្ណេះសិនចុះច្រើនពោសំជួនបនជួនកសាលបានដល់ញោមមកបាសក់សេងស្រុនស្រេងញោមបាសកាតាំងអឺសុយគៀងព្រមទាំងបត់មានអ្នកស្រីសេងកាច់ឡាងសេងអឺកាច់បួយសេងកាច់ឆេងនិងអ្នកស្រីគូនផល្លាហៅសុកជាញោមញាតទាំងអស់គ្នាពី New Market អង្គតារយោប្រទេសកាណាដាហើយព្រមទាំងញាតមិត្តផងដែរច្រើនពោសំបានសុកចម្រើនច្រើនពោលាសុកចម្រើនទាំងអស់គ្នាពោ